សួស្ដីអ្នកនរគ្នាសូមស្វាគមន៍មកកាន់ប៉ុស្តិ៍សរសេរកូដជាមួយចត្រាថ្ងៃនេះខ្ញុំនឹងនាំអ្នកនរគ្នាមកកាន់មេរៀន Python ចំណុចទី 8.2 ដែលយើងនិយាយអំពីការត្រួតពិនិត្យមើលប្រភេទទិន្នន័យបាទ getting data type តើតាយើងអាចត្រួតពិនិត្យមើលទិន្នន័យនឹងគេវាបញ្ចូលហ្នឹងទិន្នន័យហ្នឹងគឺជាប្រភេទអ្វីទៅបាទនេះអញ្ចឹងដើម្បីត្រួតពិនិត្យមើលប្រភេទទិន្នន័យថាតើប្រភេទទិន្នន័យអ្វីយើងអាចប្រើ function ប្រើ function មួយឈ្មោះថា data យើងទៅឥឡូវចូលជាមួយខ្ញុំបងប្អូនតោះអញ្ចឹងខ្ញុំចូល Python 3 ឥឡូវថតខ្ញុំតាង x ស្មើ5 y ស្មើ5 z ស្មើនឹង a b សំទោស a b c d បាទ a ស្មើនឹងសញ្ញាចេះវិញ a b c d ហើយយើងបិទចេះវិញមានអីទៀតឥឡូវតែប៉ុណ្្នឹងសិនបានហើយតោះព្រោះយើងចាំមេរៀនកាត់យើងរំអិតឥឡូវយើងប៉ុណ្្នឹងអញ្ចឹងដើម្បី check មើលថាតើប្រភេទទិន្នន័យដែលយើងវាយបញ្ចូលហ្នឹងជាប្រភេទអីគេយើងប្រើ type ណាប្រើ type អញ្ចឹងយើង print មក print type នៃអីគេបងប្អូននៃ x បើសេ print តែមួយជួរក៏បានដែរណាហើយយើង type នៃទៀតបងប្អូននៃ y ហើយ type នៃ z បន្តមកទៀត type នៃ a តោះតើតើថាយទាំងអស់ហ្នឹងជាអីខ្លះអញ្ចឹងអា5នេះជាអីគេបងប្អូនប្រកាសជា in អានេះជាគេជា string ហើយតោះឲ្យយើងមើលនេះអញ្ចឹងទី1ហ្នឹងគឺជា in ទី2នេះគឺជា string លេខ5នេះជា string ទី3នេះជា set បាទយើងរសេមានសញ្ញាគ្នាចេះវាជា set ប្រភេទ data type វា set ហើយយើងរសេ list ចេះប្រភេទ data type របស់វាគឺជា list នេះអូខេជា list អានេះជា list បាទ list យើងរសេសញ្ញាបាក់បាត់ចេះបាទអញ្ចឹងមេរៀនយើងខ្លីតែប៉ុណ្្នឹងទេស្រួលអត់បងប្អូនអត់តបានស៊ីជម្រៅទេអានេះប៉ុន្តែយើងឲ្យគេឲ្យយើងស្គាល់តែសំខាន់គឺថាយនេះថាយចេះ function ថាយចេះត្រួតពិនិត្យមើលថាយអត់តន់ឲ្យយើងស៊ីជម្រៅថាតើអាថាយ list ហ្នឹងគេប្រើប្រាស់វារបៀបម៉េច set នេះគេប្រើប្រាស់របៀបម៉េច str នេះប្រើប្រាស់របៀបម៉េច in ប្រើប្រាស់របៀបម៉េចបន្តតាមបារម្ភរបស់មេរៀនយើងអត់បានចូលដល់ទេមេរៀននេះយើងពីថាយណាតន់អស់គ្នាតន់មិនតន់ថាតន់តន់ថាតន់តន់អត់អញ្ចឹងអស់ហើយយើងនឹងជួបគ្នានៅមេរៀនទី 8.3 បាយបាយជួបគ្នានៅវីដេអូ 8.3 បាត់